បាទសូមជំរាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃផងដែរខ្ញុំនឹងបង្ហាញទូរស័ព្ទបាទ iPhone 11 Pro Max ធ្វើការសាកល្បងជាមួយនឹងការតម្លាក់ចូលក្នុងទឹកថាតើចូលទឹកដែរអត់បាទនេះគឺជាទូរស័ព្ទមួយដែលមិនធ្លាប់ដោះដូរដែលជាទូរស័ព្ទដែលយើងទិញយកមកប្រើថ្មីបាទអញ្ចឹងសម្រាប់អ្នកដែលគាត់កាន់ទូរស័ព្ទដែលធ្លាប់ដោះដូរជួសជុលគ្រឿងសូមមេត្តាគុំតម្លាក់ទឹកតាមខ្ញុំអាចជាមួយនឹងការជ្រាបចូលទឹកបាទអញ្ចឹងបើសិនជាទូរស័ព្ទដៃបងប្អូនមិនដែលជួសជុលដោះដូរគ្រឿងទេអាចធ្វើការថតឬក៏បាទថតវីដេអូលេងទៅពេលបងប្អូនហាទឹកបណ្ដាថតរូបបណ្ដាអត់មានបញ្ហាទេបាទអញ្ចឹងបាទនេះគឺជាទូរស័ព្ទ iPhone 11 Pro Max ដែលយើងកាន់នេះឥឡូវខ្ញុំសូមមើលអំពីឯកសារជាសាធារណៈដែលគេដាក់មកបាទនេះគឺជាទូរស័ព្ទព័ត៌មានរបស់គេ iPhone 11 Pro Max ដែលកម្រិតជ្រាបទឹករបស់គេគឺធានាដល់បាទ IP បាទ68បាទជម្រៅដល់4ម៉ែត្រ30នាទីបាទឥឡូវយើងធ្វើការបាទទម្លាក់សាកល្បងរបស់គ្នាថាតើទម្លាក់ទៅវាមានបញ្ហាដែរអត់បាទនេះគឺជាទឹកដែលខ្ញុំដាក់ចូលហើយបាទចូលទឹកហើយគឺมันមានបញ្ហាទេបាទទឹកនេះរាក់បើសិនទឹកជ្រៅយើងដឹងកាន់តែល្អជាងនេះទៀតបាទដោយសារខ្ញុំអត់មានអាងទឹកដើម្បីថតឲ្យបងប្អូនមើលបាទអញ្ចឹងយើងឃើញថាអត់មានបញ្ហាទេបាទនេះគឺជាទូរស័ព្ទដែលមិនធ្លាប់ដោះដូរសម្រាប់អ្នកដែលគាត់ធ្វើការសាកល្បងតែមើលហ្នឹងបើសិនជាទូរស័ព្ទធ្លាប់ដោះដូរសូមគុំបាទធ្វើការសាកល្បងតាមខ្ញុំបាទអាចមានបញ្ហាទូរស័ព្ទបាទអញ្ចឹងបើសិនជាយើងតម្លាក់តែក្នុងគ្នាគឺមានបញ្ហាទេបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងបាទមានចំណុចណាលលួសខ្វះខាតបាទសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយបាទ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ Subscribe នោះបាទហើយសូមជួយ share វីដេអូនេះបន្តផងដើម្បីបងប្អូនយល់អំពីទូរស័ព្ទ iPhone 11 Pro Max ដែលមានកម្រិតជ្រាបទឹកគឺ IP68 ជម្រៅដល់ទៅ4ម៉ែត្ររយៈពេល30នាទីនោះបាទជាចុងក្រោយសូមជម្រាបលាបងប្អូន